ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះម៉ូតូចូលស្តុកច្រើនបងប្អូនគ្រប់ model ដោយ Scoopy ថ្ងៃនេះយើងមានមកក្លឹបមានពីរពណ៌ហើយ Prestige មានមកពីរពណ៌ដែរបងប្អូនចូលឥឡូវ Scoopy យើងមានលក់ពេញលេញហើយបងប្អូនមកវគ្គមុនហ្នឹងសម្រាប់តែភ្ញៀវដែលកក់មុនអញ្ចឹងមកសារនេះយើងបាន សាមុនក៏បានលក់ដែរបងប្អូនតែលក់បានតែពណ៌សអញ្ចឹងបងប្អូនពណ៌ផ្សេងផ្សេងអញ្ចឹងទៅយើងជាប់បោះជាងទៅកក់មុនតែឥឡូវនេះយើងមានចូលស្តុកលក់បានធម្មតាវិញហើយបងប្អូនអានេះប្រាសោបងប្អូនក្លឹប Prestige សហើយនឹងខ្មៅពីរនេះតម្លៃខុសគ្នា50ដុល្លារពណ៌ខ្មៅថ្លៃជាងបើសម្រាប់ក្លឹបតម្លៃដូចគ្នាបងប្អូន ខាងចុងនោះគេកក់ហើយពណ៌ហ្នឹងពណ៌ប្រភេទពណ៌សពណ៌សភ្ញៀវដាក់ពាក្យពីរនាក់នេះคลิก125មានពីរពណ៌ដែរជួលមកសានេះបានពីរពណ៌ដែរហើយ160 160មកច្រើនដែរនៅខាងក្នុងនឹងតាំងនៅខាងក្នុងសូរូ ក្លឹប12ស្អាតឡាយនេះតែពណ៌សវគ្គនេះអត់សស្គូអត់សស្លេកទេស្អាតវាស្លៀកស្លៀកគ្នាបន្តិចជាមួយពណ៌ប្រភេទនេះសស្គូទៅតែទេសទាំងអស់សសុតខ្មៅសុតពួក Prestige ហ្នឹងសង់26ក៏រៀនធ្លាក់ថ្លៃបន្តិចដែរបងប្អូនសង់26ធ្លាក់តម្លៃបន្តិច promotion ក៏មានដដែលបងប្អូន promotion ចូលស្តុបសានេះមកលេខពុះពុះបងប្អូនអានេះ Wave Alpha បងប្អូន025ខ្ញុំមកមើលតួឯងនិយាយទៅពួក Scoopy លក់ដាច់ជាងគេបងប្អូន Scoopy លក់ដាច់ជាងគេក្បាលម៉ាស៊ីនលោតដល់8211បងប្អូនប្រភេទ8211 8211ដូចគ្នាបងប្អូនខ្ញុំមើលរៀងខាងក្រោយបងប្អូនទាំងអស់នេះយើងមានទិញដាច់វៃដូបងកំលោះបងប្អូនទិញដាច់យើងប្រើតតញ្ញាណបានថតក៏បានដែរមួយស្លឹកប៉ុណ្ណឹងទេបងប្អូនបើរំលោះយើងត្រូវការតញ្ញាណបានសភៅគ្រួសារហើយលិខិតជាប្រាក់ខែសម្រាប់បងប្អូនបុគ្គលិកដូចពួកខ្ញុំអញ្ចឹងបងប្អូនឬក៏របាយការណ៍បើប្រាក់ខែក្នុងធនាគារយើង3ខែចុងក្រោយបងប្អូនហ្នឹងយើងអត់បាច់ធ្វើលិខិតជាប្រាក់ខែទេដៃគូសហការមានច្រើនបងប្អូនមាន LOLC Jack Beyond Active All AC Mega តម្លៃទិញដាច់និងបងរំលោះខុសគ្នា50ដុល្លារបងប្អូនដោយសារបងរំលោះមាន motion ច្រើនជាងទិញដាច់អញ្ចឹងតម្លៃយើងបន្ថែមពីលើអញ្ចឹងបងប្អូនតែបើបងប្អូនអត់យក promotion ដែលច្រើនហ្នឹងទេយើងតម្លៃស្មើអញ្ចឹងណាបងប្អូន promotion ធម្មតាវាយើងលក់រាយទិញដាច់ដែរបងប្អូនរយៈពេលឥឡូវសម្រាប់ Eon ទេខ្លួនឯងសិក្សា2ម៉ោងអីទេបានម៉ូតូអ្វីបងប្អូនសិក្សាលឿនហើយអត់ចុះសិក្សាដល់ផ្ទះទេដាក់តែឯកសារតាមឆាតមកក្រុមហ៊ុនបុគ្គលិកគេទាក់ទងទៅរៀបចំឯកសារ2ម៉ោងអីបានម៉ូតូបងប្អូនហើយម៉ូតូឥឡូវមានស្តុកគ្រប់ model ហើយបងប្អូនអាក្លឹបនេះពណ៌ខ្មៅល្ងាចបន្តិចបានមកដល់ពណ៌ការជុំថ្ងៃ8បញ្ចូលបងប្អូននេះវាមាន4ពណ៌បងប្អូនអានេះប្រភេទសខ្មៅហើយការឈូកយើងថ្ងៃ8ថ្ងៃ8បានមកដល់ មានភ្ញៀវកក់យកដែរជាងចូលបាន3គ្រឿងភ្ញៀវកក់យកមួយមួយគ្រឿងគាត់ចាំយូរហើយទឹកមាន plan ដើមខែថ្មីហ្នឹងហើយបងប្អូនវីដេអូយើងមានតែប៉ុណ្្នឹងទេបងប្អូនមានចម្ងល់ឬក៏ចង់ឲ្យយើងថត model ម៉ូតូថ្មីថ្មីរបស់ក្រុមហ៊ុនអ្វីបន្ថែមបងប្អូនអាច comment ចូលវីដេអូរបស់យើងបានអរគុណច្រើន។